តែមិនជាពុទ្ធទេនេះជាគ្រូចែកឆ្នាំប៉ុន្តែនៅក្រោមអធិពលរបស់ព្រះគ្រូសៃភ័យសច្ចៈគ្រូណែងណា បាទ គឺនិយាយពីការប្រទាន ចឹងភ័យនៅក្នុងមន្ទីរពេទ្យមួយនៅក្នុងចំណោម មន្ទីរពេទ្យនិយាយជាភាពចាំថ្ងៃនេះការចែកអឺអីវ៉ាន់ដល់ការពិធីចែកជូនប្រចាំឆ្នាំនេះមានពួកស្មូមកគេនេះ ទេដណ្ដើមគ្នា បាទនេះនិយាយតែជីវិតប្រចាំថ្ងៃទេនេះ ពួកស្មូមែនមើលពុកមាត់មើលគ្នាមានទាំងពួកតបោះដែរ ការឲ្យទៀតវិញមែនព្រាមពួកអី វិញមែន ដើមគ្នារត់ជើងពេទ្យ ចូលខាងណាយើងមើលបញ្ញា គ្រូកាត់អីនេះ ណានេះនេះនេះគឺជានិយាយថាសកម្មភាពមកទទួលឆ្នាំទទួលឆ្នាំពីសំណាក់ព្រះគ្រូវៃសច្ចៈគ្រូក្នុងក្នុងក្នុងបាទនេះខាឈឺបាទនេះឈឺនឹងមកទទួល ប្រានល្អលោក បាទ ជាស្តាក់ វ៉ាវ ការខ្ញុំមកទៅជួយហើយទីមិនដើរទេខ្ញុំមកនេះឡាននេះទៅមេតបទៅពីចម្បាំងទៅពីអីនេះនេះកម្លាំងណាមួយមួយកន្លែងនេះខ្ញុំដើរណា សូមជាបាល នៅជីវិតប្រចាំថ្ងៃរបស់ខ្ញុំ ដូចជាបារ៉ូ នេះបាឡាំងអាគីនេះនេះបាឡាំងអាគីក្នុងគេប្រើក្នុងកិច្ចសាសនានេះបាឡាំងអាគី វ៉ាវត្រីល្អមែន ខ្ញុំรู้អាចចំណុចណាមួយដែលកន្លែង ត្រី ដែល ការឈូកបង អានោះមកគេ ការឈូកដល់យូរនេះ អូខេដឹងមកគេ សត្រីលោក ណានេះក៏ត្រីនេះដល់ភរិយារបស់និយាយចំសមាជិក 3អង្គ គ្រួសារនេះជង ឃើញ3អង្គ3អង្គរហូត តែតែណាក៏3អង្គទៅពួកព្រះអង្គមានភរិយា3អង្គដែរប៉ុន្តែនេះខាងក្រោមនេះគឺនិយាយអំពីការដឹកជញ្ជូនស្បៀងផុសភីអីប្រហែលជាការដឹកស្បៀងដើម្បីទៅធ្វើចម្បាំងប្រឆាំងជាមួយពួកចាម ប៉ុន្តែនេះយើងមានមហូតដែលជនជាតិចាមមួយ បាទមេតបមេតបមហូតជនជាតិចាមនៅក្នុងនេះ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  នេះបាក់ប ចុះប្របាទចេមន្ទីរព្រះអង្គមិនទៅកងរាជនិងកូនចម្ប៉ាដល់ពេលមកព្រះអង្គមិនបានទាំងអ្នកបំរើចាមហើយនឹងក្មួយរបស់ចាមហើយនឹងកូនរបស់ចាមមកហ្នឹង នេះលោកគ្រូចំរឿងនេះលោក ហ្នឹង នាំមកនៅ គ្រូចំរឿងគ្រូនេះ មួយចាម នេះចំមក ព្រះពោធិសត្វនេះនិយាយតែនិយាយថាព្រះពោធិសត្វនៅក្នុងសាសនាពុទ្ធសាសនាមហាយានណានេះព្រះពោធិសត្វវៃសច្ចយៈគរុគាត់ចូលលើភ្នំគេភ្នំនេះតំណាងឲ្យឆ្នាំណាឆ្នាំនេះគឺថាគេឆ្នាំនេះបើយើងពិចារណាច្បាស់ពាក្យថាឆ្នាំមួយម៉ាត់ព្យាបាលទាំងផ្លូវកាយទាំងផ្លូវចិត្តតែម្ខាងគាត់កាន់កាន់ព្រះពុទ្ធកាន់តួអង្គព្រះពុទ្ធនេះនៅក្នុងប្រហោះមានន័យថាព្រះអង្គដើរតួនាទីជាព្រះពោធិសត្វដែលមានតួនាទីអប់រំមនុស្សទាំងផ្លូវកាយទាំងផ្លូវចិត្តតាមរយៈថ្នាំពាក្យថាថ្នាំមួយម៉ាត់នេះមានថាបើសិនជាមានមនុស្សឈឺអ្នកជំងឺឈឺគឺព្រះអង្គផ្ដល់ថ្នាំឲ្យតែបើសិនជាមនុស្សនឹងមិនឈឺតាមផ្លូវកាយទេឈឺតាមផ្លូវចិត្តគឺព្រះអង្គយកពធនឹងឯងទៅព្យាបាលអញ្ចឹងពាក្យថាភ្នំនេះគឺសម្រាប់ទៅថ្នាំព្យាបាលទាំងផ្លូវកាយទាំងផ្លូវចិត្តចាប់ព្យាបាលតាមហ្នឹងណាតែគេសម្ដែងការគោរពវន្តាទៅលើព្រះគ្រូវៃសច្ចយៈគ្រូនៅក្នុងសាសនាមហាយានហ្នឹងហ្នឹងហើយចឹងនេះភ្នំណានេះភ្នំត្រាស្រាភ្នំនេះណាតែតែភ្នំណាបាទនេះភ្នំតាភ្នំភ្នំគឺថ្នាំ